សមាជិកក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានស្រុករខគិរីនិងឃុំនានានៃស្រុករខគិរីខេត្តបាត់ដំបងត្រូវបានធ្វើពិធីប្រកាសក្រមអធិបតីភាពអាយដាមកើតរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធធម៌និងជាប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងតាមសេចក្តីសម្រេចស្ដីពីការចាត់តាំងក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានស្រុកដែលអានដោយលោកស្រីប៊ិនបូឡែនអភិបាលស្រុករខគិរីបានឲ្យដឹងថាក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងបានសម្រេចចាត់តាំងសមាជិកក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានស្រុករខគិរីរួមមាន1អាយដាមសន្តិបណ្ឌិតម៉ៅចន្ទរារដ្ឋលេខាធិការប្រចាំការក្រសួងមហាផ្ទៃជាប្រធាន2អាយដាមអិនបូរ៉ាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃជាអនុប្រធានទី1 3អាយដាមអដាមស្នៃឯកប្រុកម៉ៃអដាមអគ្គនាយករងនៃក្រសួងមហាផ្ទៃជាអនុប្រធានទី2និង53រូបទៀតជាសមាជិកពិធីប្រកាសសមាជិកក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានស្រុករខគិរីនិងឃុំនានានៃស្រុករខគិរីនៅពេលនេះពិតជាមានសារៈសំខាន់និងជាភពសំណាងរបស់ពលរដ្ឋនិងមន្ត្រីរាជការទូទាំងស្រុករខគិរីដោយទទួលបានការគាំទ្របន្ថែមលើយន្តការដែលមានស្រាប់ដើម្បីធានាបានការអនុវត្តស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1និងធានាបាននូវប្រសិទ្ធភាពនៃការគ្រប់គ្រងនិងការបំពេញការងារដោយទទួលខុសត្រូវខ្ពស់និងប្រកាន់ខ្ជាប់នូវអភិក្រមទាំង5របស់រាជរដ្ឋាភិបាលអាយឧត្តមកើតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធធម៌និងជាប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងមានប្រសាសន៍ថាក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានមិនមែនមកធ្វើការជំនួសរដ្ឋបាលមូលដ្ឋានទេហើយក៏មិនមានទូនីតិនិងសិទ្ធិអំណាចណាមួយក្នុងការសម្រេចជំនួសរដ្ឋបាលថ្នាក់ក្រោមជាតិមន្ទីរឬអង្គភាពនានានោះឡើយប៉ុន្តែក្រុមការងារនេះនឹងរួមគ្នាធ្វើការផ្តល់ការសហការគាំទ្រដល់មូលដ្ឋានដើម្បីជួយដល់ប្រជាជនពិសេសការដោះស្រាយទុក្ខលំបាកនិងការលើកកម្ពស់ជីវភាពរបស់ប្រជាជនព្រមទាំងការអភិវឌ្ឍមូលដ្ឋានក្នុងខេត្តបាត់ដំបងសមាជិកក្រុមប្រឹក្សាខេត្តពោធិ៍សាត់ចំនួន21រូបក្នុងនោះស្រី4រូបដែលមានអាយដាមមករាជាប្រធានក្រុមប្រឹក្សាខេត្តសម្រាប់អាណត្តិទី4ត្រូវបានប្រកាសចូលកាន់មុខតំណែងនាព្រឹកថ្ងៃអង្គារទី11ខែមិថុនាឆ្នាំ2024អាយដាមមករាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់ដែលទើបតែប្រកាសចូលកាន់មុខតំណែងថ្មីក្នុងអាណត្តិទី4បានថ្លែងនឹងការបដិញ្ញាចិត្តខិតខំប្រឹងប្រែងធ្វើការឲ្យអស់ពីកម្លាំងកាយចិត្តគោរពរដ្ឋធម្មនុញ្ញច្បាប់លិខិតបទដ្ឋានគតិយុត្តពង្រឹងកិច្ចការរដ្ឋបាលធ្វើម្ចាស់ក្នុងការគ្រប់គ្រងក្នុងដែនសមត្ថកិច្ចលើកកម្ពស់គណនេយ្យភាពឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋអនុវត្តឲ្យបានតាមច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តស្រុកក្រុងនិងមានទំនាក់ទំនងល្អពង្រឹងសាមគ្គីភាពផ្ទៃក្នុងរវាងក្រុមប្រឹក្សានិងគណៈអភិបាលខេត្តព្រមទាំងស្ថាប័នពាក់ព័ន្ធគ្រប់ផ្នែកគ្រប់ថ្នាក់សម្ដៅធ្វើយ៉ាងណាឲ្យខេត្តពោធិ៍សាត់កាន់តែអភិវឌ្ឍកាត់បន្ថយភាពក្រីក្រឯកឧត្តមកៅរតនៈរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលនិងជាប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់ដែលបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសនេះបានអបអរសាទរនិងកោតសរសើរ
ព្រមទាំងវិតម្លៃខ្ពស់ចំពោះសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តពោធិ៍សាត់ដែលត្រូវបានតំណាងប្រជាពលរដ្ឋគឺសមាជិកក្រុមប្រឹក្សាឃុំសង្កាត់បោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដើម្បីដឹកនាំសម្រាប់អាណត្តិទី4សម្ដៅចូលរួមថែរក្សាសុខសន្តិភាពស្ថិរភាពនិងបន្តអភិវឌ្ឍឲ្យមានការរីកចម្រើនលើគ្រប់វិស័យបន្ថែមទៀតក្រុមប្រឹក្សាមានអំណាចធ្វើសេចក្តីសម្រេចខាងបញ្ញត្តិផងនិងប្រតិបត្តិផងក្នុងក្របខ័ណ្ឌដែលបានកំណត់ដោយច្បាប់លិខិតបទដ្ឋានគតិយុត្តជាធរមានក្នុងការគ្រប់គ្រងចាត់ចែងកិច្ចការមូលដ្ឋានដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដោយស្មារតីភាពតម្លាភាពគណនេយ្យភាពសមធម៌និងបរិយាប័ន្នជាពិសេសមិនត្រូវប្រកាន់និន្នាការនយោបាយណាមួយឡើយឯកឧត្តមថ្លែងថាក្រុមប្រឹក្សានិងគណៈអភិបាលខេត្តមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់ព្រមទាំងមានសមត្ថកិច្ចនិងប្រជាពលរដ្ឋទូទាំងខេត្តពង្រឹងសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានល្អដោយឈរលើមូលដ្ឋានលើកកម្ពស់ប្រសិទ្ធភាពគោរពច្បាប់គោលការណ៍របៀបរបបធ្វើការងារភាពជាម្ចាស់ក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនសម្ដៅអភិវឌ្ឍខេត្តឲ្យមានការរីកចម្រើនត្រូវបង្កើនការគ្រប់គ្រងនិងប្រើប្រាស់មន្ត្រីរាជការក្នុងខេត្តឲ្យបានត្រឹមត្រូវមានប្រសិទ្ធភាពជាងនេះទៅទៀតត្រូវបន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនិងការផ្ដល់សេវារដ្ឋបាលសេវាសាធារណៈការអភិវឌ្ឍមូលដ្ឋានការជួយសង្គ្រោះប្រជាពលរដ្ឋពីគ្រោះធម្មជាតិជំងឺរាតត្បាតការសាហាវផ្សេងៗឲ្យបានទាន់ពេលវេលានិងមានប្រសិទ្ធភាពព្រមទាំងយកចិត្តទុកដាក់ការពារសម្បត្តិធនធានធម្មជាតិបរិស្ថាននិងបង្ការទប់ស្កាត់នៅរាល់បទល្មើសធនធានធម្មជាតិព្រៃឈើធនធានជលផលនិងជំរុញការដាំដុះព្រៃឈើឡើងវិញនៅតាមដងផ្លូវទីវាលរហោស្ថានជាដើមក្នុងគោលបំណងរួមគ្នាស្ដារព្រៃឈើឡើងវិញឲ្យបានគ្រប់កន្លែងជាពិសេសនៅស្រុកវាលវែងត្រង់ចំណុចផ្លូវ1500ឬហៅថាផ្លូវបុផាលាក់ខ្លួនឲ្យคล้ายទៅជាតំបន់បៃតងនិងជាតំបន់ទេសចរយ៉ាងប្រណិតសម្រាប់ភ្ញៀវទេសចរជាតិអន្តរជាតិមកលេងកំសាន្តគ្រប់រដូវកាលសមាជិកប្រធាននិងសមាជិកក្រុមប្រឹក្សាស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យសរុប21នាក់ត្រូវបានប្រកាសចូលកាន់មុខតំណែងនាព្រឹកថ្ងៃទី11ខែមិថុនាឆ្នាំ2024ក្រមអធិបតីភាពអាយដាមផ្លៃវ៉ារីប្រធានក្រុមប្រឹក្សាខេត្តនិងអាយដាមអ៊ុំរិត្រីអភិបាលខេត្តបន្ទាយមានជ័យអាយដាមអ៊ុំរិត្រីអភិបាលខេត្តបន្ទាយមានជ័យមានប្រសាសន៍ថាទោះបីជាក្រុមប្រឹក្សាមិនមានទូនាទីនិងការទទួលខុសត្រូវផ្ទាល់លើការដឹកនាំគ្រប់គ្រងចាត់ចែងការងារសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក៏ដោយក៏ក្រុមប្រឹក្សាមានភារកិច្ចតាមដានត្រួតពិនិត្យការអនុវត្តនូវសកម្មភាពរដ្ឋបាលស្រុករបស់ខ្លួនដើម្បីជំរុញក្នុងការធានាឲ្យមានសន្តិសុខស្ថិរភាពនិងសណ្ដាប់ធ្នាប់ល្អនារសៀលថ្ងៃទី10ខែមិថុនាឆ្នាំ2024នៅសាលប្រជុំសាលាខេត្តកោះកុងលោកអនសុធិរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តនិងជាប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការជំរុញចលនាភូមិមួយផលិតផលមួយខេត្តកោះកុងបានដឹកនាំកិច្ចប្រជុំពិភាក្សាត្រៀមរៀបចំវិធីការផ្គូផ្គងរវាងអ្នកលក់និងអ្នកទិញក្រោមគម្រោងអភិវឌ្ឍអាជីវកម្ម
និងការទទួលបានទីផ្សារសម្រាប់អ្នកផលិតក្នុងស្រុកនិង M/SMES នឹងនាំចេញនៅនឹងកន្លែងនៅខេត្តកោះកុងកិច្ចប្រជុំនេះធ្វើឡើងក្នុងគោលបំណងដើម្បីត្រៀមរៀបចំវិធីការផ្គូផ្គងរវាងអ្នកលក់និងអ្នកទិញដែលគ្រោងធ្វើឡើងនៅថ្ងៃទី18ដល់ថ្ងៃទី20ខែមិថុនាឆ្នាំ2024នៅខេត្តកោះកុងរយៈពេល3ថ្ងៃដើម្បីលើកកម្ពស់សក្តានុពលផលិតផលក្នុងស្រុកការស្វែងរកទីផ្សារជូនអ្នកផលិតការជំរុញចលនាភូមិមួយផលិតផលមួយជាពិសេសដើម្បីចូលរួមអបអរសាទរព្រះរាជពិធីបុណ្យចម្រើនព្រះជន្មសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរលោកអូនសុធិរិទ្ធឲ្យដឹងថារដ្ឋបាលខេត្តកោះកុងគ្រោងនឹងរៀបចំផ្លែទុរេនមខុតសាវម៉ាវដែលទិញពីរដ្ឋបាលក្រុងស្រុកមួយចំនួនដើម្បីត្រៀមរៀបចំចែកជូនដល់អ្នកមកចូលរួមឲ្យបានភ្លក់ពិសាផងដែរនៅសន្តាគារ Tribe សមាគមភោជនីយដ្ឋានកម្ពុជាបានរៀបចំការស្ទង់មតិមួយដើម្បីស្វែងយល់ពីបញ្ហាដែលវិស័យភោជនីយដ្ឋានកំពុងជួបប្រទះដែលវេទិកានេះមានការអញ្ជើញចូលរួមពីលោក Anadak ប្រធានសមាគមភោជនីយដ្ឋានកម្ពុជាហៅកាត់ថា COA ព្រមទាំងវាគ្មិនសំខាន់សំខាន់និងអ្នកចូលរួមជាច្រើនរូបទៀតបើតាមកញ្ញាហ៊ុនរស្មីអ្នកគ្រប់គ្រងសមាគមភោជនីយដ្ឋានកម្ពុជាបានជម្រាបជូនអង្គវេទិកាអំពីដំណើរការវិវត្តរបស់សមាគមភោជនីយដ្ឋានកម្ពុជាដែលរយៈពេល2ឆ្នាំកន្លះបន្ទាប់ពីការផ្ទុះនិងកំណត់នៃវិធានការការពារការរាតត្បាតជំងឺ COVID-19 និងនៅក្នុងកលៈទេសៈដែលសេដ្ឋកិច្ចមានភាពមិនប្រាកដប្រជាវិស័យភោជនីយដ្ឋានក្នុងប្រទេសកម្ពុជាកំពុងប្រឈមនឹងភាពតានតឹងការស្ទង់មតិនេះមានគោលបំណងផ្តល់នូវទិន្នន័យដ៏ជាក់លាក់មួយដើម្បីជម្រាបជូនដល់រាជរដ្ឋាភិបាលកម្ពុជាដើម្បីទទួលបានការគាំទ្រចាំបាច់ដោយគូបញ្ជាក់ពីវិធានការនានាតាក់ទងទៅនឹងប្រសិទ្ធភាពដើម្បីផ្តល់នូវស្ថានភាពជាក់ស្តែងដល់ការគាំទ្រដល់វិស័យភោជនីយដ្ឋានលោកអនដាប្រធានសមាគមភោជនីយដ្ឋានកម្ពុជាហៅកថា COA បានឲ្យដឹងអំពីទស្សនវិស័យសេដ្ឋកិច្ចកម្ពុជាថាសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាមានភាពធន់ទៅនឹងភាពច្របូកច្របល់នៃសេដ្ឋកិច្ចពិភពលោកជាមួយនឹងការព្យាករណ៍ដែលបង្ហាញថាសេដ្ឋកិច្ចកម្ពុជានឹងមានកំណើន 5% 4% ក្នុងឆ្នាំ2024ហើយការងើបឡើងវិញនៃវិស័យទេសចរនៅកម្ពុជានិងតំបន់អាស៊ានជាពិសេសវិស័យទេសចរដែលជាសសរស្តម្ភដ៏សំខាន់នៃសេដ្ឋកិច្ចរបស់កម្ពុជាក៏កំពុងងើបឡើងវិញជាបណ្ដើរៗផងដែររាជរដ្ឋាភិបាលកម្ពុជាបានកំពុងធ្វើការយ៉ាងសកម្មក្នុងការផ្សព្វផ្សាយប្រទេសកម្ពុជាជាគោលដៅទេសចរសុវត្ថិភាពនិងមានភាពទាក់ទាញដោយអនុវត្តនៅពិធីសារស្ដីពីសុខភាពយ៉ាងម៉ឺងម៉ាត់និងយុទ្ធនាការទីផ្សារដើម្បីស្ដារទំនុកចិត្តភ្ញៀវទេសចរឡើងវិញវិស័យភោជនីយដ្ឋានកំពុងស្ថិតក្នុងស្ថានភាពមួយគួរឲ្យព្រួយបារម្ភផងដែរទោះបីជាអាជីវកម្មមានភាពធន់នឹងការខិតខំធ្វើការសម្របខ្លួនយ៉ាងណាក៏ដោយសម្ពាធសេដ្ឋកិច្ចបច្ចុប្បន្នគឺมันមានភាពប្រកបប្រជាបើពុំមានវិធានការគ្រប់គ្រងពីរាជរដ្ឋាភិបាលនោះទេ
ការស្ទង់មតិនេះបង្ហាញពីតម្រូវការបន្ទាន់នៃវិធានការបន្ធូរបន្ថយពន្ធនិងជំនួយហិរញ្ញវត្ថុដើម្បីធានាបាននូវនិរន្តរភាពនៃការងើបឡើងវិញយ៉ាងពេញលេញនៃវិស័យភោជនីយដ្ឋានរបស់យើងនៅកម្ពុជាផងដែរការស្ទង់មតិរបស់សមាគមភោជនីយដ្ឋានកម្ពុជាបានបង្ហាញយ៉ាងច្បាស់ពីបញ្ហាប្រឈមដែលវិស័យភោជនីយដ្ឋានកំពុងជួបប្រទះនិងតម្រូវឲ្យចាត់វិធានការសង្គ្រោះជាបន្ទាន់ទោះបីជាមានភាពធន់ផ្នែកសេដ្ឋកិច្ចក៏ដោយតែវិស័យភោជនីយដ្ឋានកំពុងជួបការលំបាកផ្នែកហិរញ្ញវត្ថុនិងប៉ះពាល់ដល់ដំណើរការអាជីវកម្មផងដែរមតិជាច្រើនបានលើកឡើងតាមរយៈការស្ទង់មតិនេះគឺការរំពឹងចង់បានការគាំទ្រពីរាជរដ្ឋាភិបាលពិសេសក្រោមទម្រង់ជាវិធានការបន្ធូរបន្ថយពន្ធនិងការផ្ដល់ជំនួយហិរញ្ញប្បទានខណៈដែលសេដ្ឋកិច្ចប្រទេសកម្ពុជាត្រូវបានព្យាករដោយសន្តិធិនិយមថានឹងងើបឡើងវិញហើយការជំរុញការស្ដារឡើងវិញនៃវិស័យភោជនីយដ្ឋានគឺមានសារៈសំខាន់ដោយគាំទ្រដល់ស្ថិរភាពនិងកំណើនសេដ្ឋកិច្ចឲ្យបានកាន់តែទូលំទូលាយផងដែរលោកលោកស្រីទ្រូទស្សនជនជាទីគោរពព័ត៌មានជាតិរបស់ទ្រូទស្សនជាតិកម្ពុជាដែលលោកលោកស្រីទើបបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទស្សនានៅព័ត៌មានអន្តរជាតិខណៈនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា